ចំពោះការជិះដំណើរម៉ោង 7:00 ចាប់ពីម៉ោង 6:00 រហូតដល់ម៉ោង 5:00 បាទយកទិសបាទនេះរដូវគឺជាទិសបេះដូងរស់លោកអ្នកធ្វើអ្វីតែងតែទទួលបានជោគជ័យនិងសំណាងល្អបន្តែលោកអ្នកមិនគួរចោលយាត្រាបាទទៅទិសឥសានឡើយគឺជាទិសបេះដូងស្លាប់លោកអ្នកធ្វើអ្វីមួយមិនសូវគប់ប្រសើរឡើយចំពោះការមើលក្បួនទិសវិញម្ដងក្នុងការចេញដំណើរប្រកបបានមុខរបរ៉ូក្ស៊ីជីនដូទិជាទីឆ្ងាយដើម្បីទទួលបានភាពជោគជ័យសេរីសុស្ដីជ័យបានមង្
ចំពោះការជិះដំណើរមកល្ងាចយប់ចាប់ពីម៉ោង5:00នៅម៉ោងចូលគេងគឺជាម៉ោងសុនពីរនៃថាជាម៉ោងសុកសានរកការធ្វើដំណើរទៅតាមមកណាជួបតែភាពសុខដុំសុខសบายល្អបរិបូរណ៍មានបញ្ហាអ្វីមួយមករៀងស្ទះរារួលរកការដំណើរការរបស់អរលូនីនោះទេតែមកភាពជោគជ័យសុខសวัสดิ์ភាពដល់គ្នាផងដែរបាទប្រិមិត្តបងប្អូនទូទាសនិជនទាំងអស់គ្នាដែលបានដំណើរស្ដាប់នៅការទូទាយនៅនីតិបាទនៅក្បួនមួយចំនួនជាមួយយើងខ្ញុំឥឡូវនេះសូមមកបន្ត ការតាមស្ដាប់នៅនីតិហរសាស្ត្រប្រចាំថ្ងៃឆ្នាំទិនរាភីតាតានៅក្នុងថ្ងៃនេះរិស័យមានការប្រែប្រួលទៅជាយ៉ាងណានោះសូមពុកម៉ែផងរីរាយស្ដាប់ជាមួយយើងខ្ញុំទាំងអស់គ្នាឥឡូវនេះកុំឲ្យការពេលសូមប្រិមិត្តមករីរាយស្ដាប់ជាមួយយើងខ្ញុំទាំងអស់គ្នានៅក្នុងថ្ងៃនេះដូចតទៅបាទបន្តមកទៀតទេណាជុំដល់ប្រិមិត្តពុកម៉ែបងប្អូនទូទាំងស្នេហ៍ជនទាំងអស់គ្នាដែលកើតនៅក្នុងឆ្នាំជូតជោគជ័យរិស័យរបស់ពុកម
រឿងស្ទះរកការបំពេញការងាររបស់អលូនីនទេតែមានភាពជោគជ័យកាក់កបឡបផ្សោទាំងអស់គ្នាផងដែរបាទជាបន្តមកទីនេះជំរំប្រមាណពូនប្រមតុទេសនាជំនងគ្នាដែលកើតនៅក្នុងឆ្នាំខាលជោគជ័យតែរិស័យនៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតបាននៅក្នុងថ្ងៃនេះឌូរិស័យរបស់អលូនីបានងើបឡើងខ្ពស់ដូច្នេះលោកអ្នកធ្វើអ្វីតែងតែទទួលបាននៅភាពជោគជ័យឡបផ្សោនេះនៅក្នុងថ្ងៃនេះបាទជាបន្តមកទីនេះជំរំប្រមាណពូនប្រមតុទេសនា
ជោគជ័យល្អប្រសើរមួយចំនួនត្រឡប់មកវិញមិនមានបញ្ហាអ្វីមួយមករាំងស្ទះរារួររាល់ការដំណើរការរបស់អស់លោកនេះនោះឡើយតែងតែទទួលបានភាពជោគជ័យល្អប្រសើរទាំងអស់គ្នានៅក្នុងថ្ងៃនេះហើយការធ្វើដំណើរទៅជាទីឆ្ងាយជួបភាពសុខដុមនេះសមមួយដងញាពុះឯសម្ព័ន្ធភាពស្នេហ៍ប្រស្រីកំឡោះក្រមុំពុំមាម៉ៃក្តីនឹងមានភាពស្រស់ស្រាយបែបម្លែម្ដងចំពោះគ្នាមិនមានរឿងរ៉ាវអ្វីៗមកបៀតបៀនយាយីរែងស្ទះរាល់ការដំណើរការរបស់អស់លោកនេះនោះទេហើយសូមពុំមាបងប្អូនខមមិនលេខសំណាងគឺលេខ888ដែលជាលេខសំណាងហុងស៊ុយល្អប្រសើរណាស់នៅក្រថ្ងៃនេះបាទជាបន្តមកទីនេះចំណងលោកនេះដែលកើតនៅក្នុងឆ្នាំអាសញ្ញជោគជតារិស័យនៅក្នុងថ្ងៃនេះឃើញថាល្អជាមួយភ្ញុំបាទនៅក្នុងថ្ងៃនេះលើរិស័យរបស់លោកនេះបានល្អជាមួយភ្ញុំដូច្នេះលោកនេះធ្វើអ្វីតែងតែទទួលបានភាពជោគជ័យសំណាងល្អសុខសុវត្ថិភាពមិនមានបញ្ហាអ្វីមួយបាទមករាំងស្ទះរារួររាល់ការបំពេញការងាររបស់អស់លោកនេះនោះទេតែមានភាពជោគជ័យល្អប្រសើរណាស់នៅក្នុងថ្ងៃនេះហើយការធ្វើដំណើរទៅជាទីឆ្ងាយជួបភាពសុខដុមនៃសមមួយដងហើយចំពោះសម្ព័ន្ធភាពស្នេហ៍ប្រុសស្រីកំឡោះក្រមុំឬពូម៉ាម៉ៃក្តីនឹងមានភាពសុខស្រាយបែបហែមដល់ចំពោះគ្នាមិនមានរឿងរ៉ាវអ្វីវិញមកមានបៀនយាយីរៀងស្ទះរាល់ការបំពេញការងាររបស់អរលុននោះទេតែមានភាពជោគជ័យកាក់កប់ល្អក្រនីតិកក់ក្រៅហើយការធ្វើដំណើរជួបតែសេចក្តីសុខសេមសានដូចសុំមួយដងហើយលោកអ្នកធ្វើអ្វីសូមកំពិលលេខខមមិនលេខសំណាងគឺលេខ168ដែលជាលេខសំណាងហុងស៊ុយល្អប្រសើរណាស់នៅក្នុងថ្ងៃនេះបាទបន្តមកទីនេះជំនាល់អស់លោកអ្នកដែលកើតនៅក្នុងឆ្នាំមមីជោគជ័យតារិស័យរបស់ពុកម៉ែបងប្អូននៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតបាទនៅក្នុងថ្ងៃនេះឌូរិស័យរបស់លោកអ្នកបានងើបឡើងខ្ពស់ដូច្នេះលោកអ្នកធ្វើអ្វីតែងតែទទួលបានភាពជោគជ័យកកកបល្អក្រនជាទីកក់ក្ដៅមិនមានបញ្ហាអ្វីមួយបាទមករារួររាល់ការដំណើរការរបស់អស់លោកអ្នកនោះទេតែមានភាពជោគជ័យកកកបល្អក្រនជាទីកក់ក្ដៅទាំងអស់គ្នាហើយការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែភាពសុខដុមនៃសមមួយដងហើយចំពោះឯសម្ព័ន្ធភាពស្នេហ៍ប្រស្រីកំឡោះក្រមុំពូម៉ាម៉ាយក្តីមានភាពស្រស់ស្រាយបែបហែមឡយចំពោះគ្នាណាស់មិនមានរឿងរ៉ាវអ្វីវៃបៀតបៀនយាយីនោះទេហើយការធ្វើដំណើរជួបតែសេចក្តីសុខសេមសានទាំងពេលទៅនិងត្រឡប់មកវិញហើយសូមអំពេចខមមិនលេខសំណាងគឺលេខ555ដែលជាលេខសំណាងហុងស៊ុយល្អប្រសើរណាស់នៅក្នុងថ្ងៃនេះមិនមានរឿងរ៉ាវបៀតបៀននោះឡើយហើយសូមបងប្អូនទទួលទីមានបានជោគជ័យទាំងអស់គ្នាហើយបន្តមកទីនេះជំនាន់លោកនេះដែលកើតនៅក្នុងឆ្នាំមមែជោគជ័យតារិស័យនៅក្នុងថ្ងៃនេះឃើញថាស្រុតចុះបាននៅក្នុងថ្ងៃនេះដូចរិស័យបានធ្លាក់ស្រុតចុះលោះហើយលោកអ្នកធ្វើអ្វីតែងតែទទួលបានភាពរអ៊ូរាល់ការងារមួយចំនួនមិនសូវល្អទេទាមទារមានការប្រុងប្រយ័ត្នយកចិត្តទុកដាក់បំពេញការងារបានច្រើនទៅផ្លោប្រសើរហើយសម្រាប់ការបកមុខរបររកស៊ីជួញដូរលោកនេះជួយរឿងរ៉ាវខ្វាយខ្វល់ច្រើនព្រោះការធ្វើចំនួនជួញដូរទីចិត្តទីឆ្ងាយមិនសមប្រកបឡើយទាមទារមានការប្រឹងប្រែងបន្តទៅមុខទៀតទៅប្រសើររីបញ្ញាស្នេហ៍ប្រស្រីកំឡោះក្រមុំទាមទារមានការយកចិត្តដាក់ចំពោះគ្នាបានច្រើនទៅផ្លោប្រសើរហើយសូមកុំភ្លេចខមមិនលេខសំណាងគឺលេខ998ដែលជាលេខសំណាងហុងស៊ុយល្អប្រសើរណាស់របស់លោកនេះនៅក្នុងថ្ងៃនេះបន្តមកទីនេះទីណាជុំណាល់ឡោឡូនេះដែលកើតនៅក្នុងឆ្នាំវកជោគជ័យតារិស័យរបស់ពុកម៉ែបងប្អូនបាននៅក្នុងថ្ងៃនេះឃើញថាឡជាមួយភ្ញុំបាននៅក្នុងថ្ងៃនេះឃើញថាដំណើរជីវិតរបស់លោកនេះទូបីមានអ្វីសម្បូរបែបពុំមែនក្តីតែក៏មានអ្វីមួយសម្បូរម៉ែធ្វើលោកនេះមានភាពសុខដុមក្រនស្រួលចិត្តបន្តិចផងហើយការប្រកបការងាររកស៊ីជួញដូរទីចិត្តទីឆ្ងាយជួបភាពសុខដុមដោយសម្ដីដងចំពោះឯសម្ព័ន្ធភាពស្នេហ៍ប្រស្រីកំឡោះក្រមុំពុំម៉ាម៉ៃក្តីនឹងមានភាពស្រស់ស្រាយអាយមហើយមកជួបគ្នាមកមានរឿងរ៉ាវបៀតបៀនយាយីនោះទេហើយសូមបងប្អូនធ្វើដំណើរជួបតែសេចក្តីសុខសេមសាននេះសុំមួយដងហើយការរកស៊ីអ្វីត្រូវមានប្រុងប្រយ័ត្នប្រយែងបានពោះទៅប្រសើរហើយសូមកុំភ្លេចខមមិនលេខសំណាងគឺលេខ168ដែលជាលេខសំណាងហុងស៊ុយលោកអ្នកធ្វើអ្វីវិញតាមភាពជោគជ័យទាំងអស់គ្នាបន្តមកទីនេះជំនាន់ល្អលោកនេះដែលកើតនៅក្នុងឆ្នាំរកាជោគជ័យតារិស័យនៅក្នុងថ្ងៃនេះឃើញថាស្រុតចុះបាននៅក្នុងថ្ងៃនេះឌូរិស័យរបស់លោកនេះបានធ្លាក់ស្រុតចុះលោះហើយលោកនេះធ្វើអ្វីតោងតែមានការតារិះពិចារណាកើតមើលបានវែងឆ្ងាយទើបល្អប្រសើរហើយក្រៅពីនេះលោកនេះត្រូវរក្សាភាពស្ងប់ស្ងាត់ធ្វើមិនដឹងលើចំពោះបញ្ហាខ្លះទើបមានបញ្ហាណាមួយចូលមកដល់ដែលឡែកការបកមុខរបស់រកស៊ីជួញដូរទីចិត្តទីឆ្ងាយមិនថាផ្លោះទឹកប្រកបលោកាសក៏ទទួលបាននៅផលកម្រៃក្រនីតិកក់ក្ដៅហើយសូមកុំភ្លេចខមមិនលេខសំណាងគឺលេខ999ដែលជាលេខសំណាងហុងស៊ុយលោកនេះធ្វើអ្វីៗនាំភាពជោគជ័យកកបល្អប្រសើរណាស់នៅក្នុងថ្ងៃនេះ
bạn ta một tin đi chung nào luôn đấy để cả được con chó chứ chỉ tại say là con thằng đi khơi thả sột cho bạn là con thằng đi đưa rồi say đó bảo luôn nè bạn lẽ sột chấm là hai luôn nè thua vậy mỗi mà miền pành ha vậy mỗi biệt biên như gì rèn xe nội tế tài tài từ tụ bạn nào phép chúc chơi cả cọp lo cron đi tì cả cao từng học mà miền rừng đau thùng đồng dễ gì nụ lời hơi cả vừa đậm nơ thì chỉ tì chung ai chụp tài phép sọc đông đi xong mũi đo hơi chấm phụ ai xong phò nào phép sau này hẹp rồi sau đây cầm lọc cầm mông rưu phù mà mấy cái đây là mì phép sọc sài phải em hay lòi chấm bục nê mà miền bánh hả biệt biên nụ tê hai xong ngập lệch cầm mân lệch xâm nang cứ lê bàm buôn rồi bài sập bàm bay đại dì lệch xâm nang hồng xuôi lò và sở nang là con thằng này mà miền rừng rào vầy mùi mọc biệt biên nụ tê xong mà miền ca và thèm dọc chất tật đại chấm phục cáng như bàn chất án tớp lọc rồi sao bạn ta một tin đi chôm nào luôn để cả nó còn chạm cổ trước chỉ ta say nó còn thằng đi khởi thái là cổ trở lại bạn nó còn thằng đi đối với say rồi bạn này bạn người bạn là cổ đối chân luôn này thua vậy tại tại tụ bạn nó phải chụp chơi cả cọp lò còn như tí cả đâu mà miền bảy hà với mỗi một biệt biến dây dây ra sẽ rõ cả bằng bình càng nghe rồi bằng ở luôn nó tê tại mà phải chụp chơi lò và sẵn nó còn thằng đi hơi xong bằng mạng vốn comment lấy xâm nang cứ lấy pram bà rôi hà sắp pram đại dì lấy xâm nang hông suy lũ nẹ thơ vầy vầy mà phiệp chục chay lò bà sớn nà nó thằng ngày nì và bà mật bông ai bôn tụ tè xa nè chân ngọc nè rà bàn đàn đàn sạp nâu kè lũ tì nè kủa bốn mùi chùm nguồn dùm bùi dược nhâm nà nó thằng ngày nì lâu nì xôm hình chọp trầm tè bà nè cho xôm bông ai bôn màn to dùm bùi dược nhâm dì riêng rõ thằng ngày bà to ôm tọp tiết lâu nì dương xôm chọp trầm tè bà nè xôm bông ai bôn chú lại cho xe anh cho biết subscribe đã rụp quần đăng thằng ngọc nì hơi xôm gặp lấy comment xa thuộc nâng lấy xâm nàng ngọc nì nè mấy tụ bàn hóng suy lò và xa thằng ngọc nì to tầng ngày mục lâu khi mặt xôm ở cuốn xôm cổ rụp liền.